កន្លែងជាងម៉ៅមុខខ្មៅជួសជុលម៉ូតូស្រុកថ្មពួកគឺមិនបានផ្ដោតទៅលើតែការជួសជុលម៉ូតូតែមួយមុខនោះទេគឺផ្ដោតទៅលើការបណ្ដោះបណ្ដាលធនធានមនុស្សក៏ដូចជាការបង្រៀនសិស្សជំនាញជួសជុលម៉ូតូផងដែរណាឲ្យគាត់មានមុខរបរមានចំណេះជំនាញមានអាជីពសម្រាប់ប្រកបរបរចិញ្ចឹមជីវិតទៅថ្ងៃអនាគតណាគឺយើងបានបណ្ដោះបណ្ដាលគ្រប់គ្រប់គ្នាហើយទាក់ទងជាមួយសិស្សដែលមកចុះឈ្មោះចូលរៀននៅកន្លែងខ្ញុំនេះគឺ សុទ្ធតែទទួលបាននៅបទពិសោធន៍ការងារថ្មីថ្មីប្លែកប្លែកក៏ដូចជាចំណេះដឹងផ្សេងផ្សេងទាក់ទងជាមួយនឹងការប្រកបរបរចិញ្ចឹមជីវិតណាការបង្កើតអាជីវកម្មមួយឲ្យមានអឺស្ថិរភាពក៏ដូចជាលំនឹងណាកុំឲ្យវាអឺធ្វើបានតាមរយៈទៅក៏ខ្សែធនធ្វើបានតាមរយៈទៅក៏អត់មានការរីកចម្រើនទៅណាណាគឺមិនមែនខ្ញុំផ្ដោតទៅលើតែការជួសជុលទេណាគឺផ្ដោតទៅលើរឿងផ្សេងផ្សេងទាក់ទងចំណុចទូចទូចដែល ជាចំណុចមួយដើម្បីធ្វើឲ្យអាជីវកម្មយើងរីកចម្រើនគឺខ្ញុំតែងតែប្រាប់ណាប្រាប់ទាំងអស់ហើយនិយាយរួមទៅគឺមកកន្លែងនេះគឺទទួលបានមួយសេតតែម្ដងណាមួយសេតតែម្ដងទាក់ទងជាមួយនឹងការប្រកបរបរចិញ្ចឹមជីវិតណាគឺយើងមិនមែនឲ្យតែចេះជាងហើយចេះតែទទួលបានជោគជ័យគ្រប់គ្នាទេណាពេលខ្លះគឺត្រូវការទៀមទាបទពិសោធន៍ក៏ដូចជាចំណេះដឹងក៏ដូចជាតិចនិចផ្សេងផ្សេងៗសម្រាប់ធ្វើឲ្យវិស័យនៃការជួសជុលម៉ូតូយើងរលូនទៅមុខដែរណា ហើយទាក់ទងនឹងការបង្រៀនសិស្សនេះផងដែរក៏មិនមែនបង្រៀនតែសិស្សដែលទៅតែចូលរៀនថ្មីថ្មោងតែប៉ុណ្ណោះទេសម្រាប់បងប្អូនជាងម៉ូតូចាស់ចាស់យូរហើយដែលគិតមានបំណងចង់មកអឺរៀនបន្ថែមក៏ខ្ញុំទទួលដែរណាដើម្បីបង្កើតមុខរបរក៏ដូចជាចំណូលបន្ថែមណាដោយពេលខ្លះគិតចេះដែរគាត់គាត់ចេះមិនទាន់សូវច្បាស់នៅគាត់នៅសពេចសពើឬមួយក៏ស្ទាកស្ទើគឺគាត់អាចមកបន្ថែមបានណាបន្ថែមនៅក្នុងរយៈពេលខ្លីឬមួយក៏ជាងខ្លះគាត់មកបន្ថែមតែថ្ងៃសៅរ៍។